ចាសសួស្តីបងប្អូនទាំងអស់គ្នាឥឡូវថ្ងៃនេះថ្ងៃគ្រីស្មាស់នៅសាន់តារ៉ូសានេះចាហាងស្ទូអីបាត់ទាំងអស់បងប្អូនប៉ុន្តែកាស៊ីណូបើកបងប្អូនអញ្ចឹងពួកខ្ញុំអត់មានកន្លែងទៅចានាំគ្នាមកដល់លេងនៅកាស៊ីណូបងប្អូននេះនៅកាស៊ីណូនេះនៅសាន់តារ៉ូសាចាបងប្អូនប៉ុន្តែពេលចូលទៅក្នុងចាខ្ញុំអត់បាននិយាយឆានអីបងប្អូនបានត្រឹមតែមកដល់ថតចាថតកាស៊ីណូនៅស្រុកនេះចៃជួងបងប្អូនមើលអញ្ចឹងណាបងប្អូនណាចាឲ្យម្ដងចូលបងប្អូនអើយស្អាតដល់ដើមឈើស្អាតមែនតើចានេះដើមឈើពណ៌លឿងពណ៌មាសស្អាតបងប្អូនអរុយបងប្អូនទាំងអស់គ្នាតោះឥឡូវយើងចូលមើលទៅខាងក្នុងចាក្នុងកាស៊ីណូនៅអាមេរិកទាំងអស់គ្នាគេមានអីខ្លះចាគាត់ឲ្យចូលមើលដើរមើលគេលេងបងប្អូននេះកាស៊ីណូបងប្អូននៅសាន់តារ៉ូសាកាលីហ្វ័រញ៉ា ខាងនេះជូនីសកន្លែងលុបថតនៅសាវរីនៅកាស៊ីណូបងប្អូនយ៉ាណាស់ស្វែរអេនដាគេតែសភាពកាស៊ីណូនៅកាស៊ីណូ ចាសសាន់តារ៉ូសាកាស៊ីណូបងប្អូននេះមេឃទឹកស្រាក់ភ្លៀងបងប្អូនចាមើលនេះទេសភាពកំពុងទេសភាពមកជុំ